លោកហ៊ុនសែនប្រកាសតាមចាប់ខ្លួនអ្នកវិភាគបញ្ហានយោបាយនិងសង្គមលោកបណ្ឌិតសេងសេរីមានអ្នកជំងឺកូវីដ-11 អ្នកទៀតបានស្លាប់និងឆ្លងថ្មីជិត700អ្នកនៅថ្ងៃនេះនៅប្រទេសកម្ពុជាពីទីវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនារីត្រីនេះយើងនឹងពិភាក្សាគ្នាថាតើការលួចចូលស្ដាប់កិច្ចសន្ទនារបស់អ្នកដទៃពីសំណាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចបញ្ជាក់ពីបុគ្គលិកលក្ខណៈថាលោកជាមេដឹកនាំបែបណារួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជឿនច័ន្ទបុត្រសូមជូនព័ត៌មានទាំងនេះពិសាបាទលោកនាងកញ្ញាជាទីមេត្រីមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនប្រកាសតាមចាប់ខ្លួនអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតសេងសេរីបន្ទាប់ពីលោកវិភាអំពីលទ្ធភាពបង្កើតរដ្ឋាភិបាលបង្រួមជាតិដែលលើកឡើងដោយលោកសំរងស៊ីបណ្ឌិតសេងសេរីឆ្លើយតបថាការវិភាគរបស់លោកកន្លងមកគឺជាការបង្ហាញទស្សនៈស្របច្បាប់ដើម្បីឲ្យកម្ពុជាដើរតាមគន្លងប្រជាធិបតេយ្យនិងចង់ឲ្យអ្នកនយោបាយខ្មែរចរចាគ្នាដោយលោកមិនបានគាំទ្រចលនានយោបាយណាមួយឡើយប្រឆាំងនឹងរដ្ឋាភិបាលបាទពីរដ្ឋធានី Washington លោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍អំពីរឿងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហាញអារម្មណ៍ខឹងសម្បាជាប្រមាថជាសាធារណៈនិងប្រកាសតាមចាប់ខ្លួននៃវិភាគនយោបាយមួយរូបគឺបណ្ឌិត Century ដែលសារនៃវិភាគរូបនេះបានបញ្ចេញទស្សនៈអំពីបញ្ហានយោបាយខុសពីចិត្តរបស់លោកលោកហ៊ុនសែនអះអាងថាតុលាការបានចេញនីតិការតាមចាប់ខ្លួនបណ្ឌិត Century រួចហើយដោយសារតែលោកបានបង្ហោះទស្សនៈវិភាគនៅលើបណ្ដាញសង្គម Facebook អំពីលក្ខខណ្ឌ6ចំណុចដែលអាចបង្កើតរដ្ឋាភិបាលបង្រួមជាតិតាមការអំពាវនាវរបស់ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីហើយនៅអាបណ្ឌិតមួយទៀតដែលមាននៃការចាប់ខ្លួនរួចហើយពួកអីគ្រប់គ្រងអាលក្ខខណ្ឌ6ចំណុចដែលអាចបង្កើតរដ្ឋាភិបាលក្រៅប្រទេសបានតុលាការចេញនៃការបាត់ហើយបើរត់ឲ្យបានឆ្ងាយតិចរត់ក្បែរហ្នឹងក៏រត់រួចទេប្រាប់ឲ្យហើយហើយតារឿងទាក់ទងជាមួយចលនាប្រជាពលរដ្ឋាភិបាលក្រៅប្រទេសត្រូវតែចាប់ខ្លួនបើមិនចាប់ខ្លួនមិនមែនរដ្ឋាភិបាលនិយាយតងយ៉ាងមកបញ្ជាក់ថ្ងៃហ្នឹងសូមកុំឲ្យចូលទៅក្នុងកន្លងជាគុកមិនមែនជាសិទ្ធិបច្ចេកមតិទេលោកហ៊ុនសែនបានដឹងថាសមត្ថកិច្ចបានស្វែងរកចាប់ខ្លួនបណ្ឌិតសេងសេរីដល់ស្រុកកំណើតនៅខេត្តពោធិ៍សាត់ប៉ុន្តែរកមិនឃើញព្រោះលោកកំពុងតែស្នាក់នៅប្រទេសថៃមេដឹកនាំរបបឯកបករូបនេះបន្តថាបើសិនជានេះវិភាគរូបនេះមិនព្រមដកអត្ថបទវិភាគរបស់ខ្លួនចេញពី Facebook ទេលោកចាត់ទុកថាជាបទល្មើសជាក់ស្ដែងដល់ឃើញទីណាចាប់ទីនោះទោះជាម៉ោង12យប់ក៏ដោយបាទនឹងមានការចាប់ខ្លួនបើយកវាមកសួរមើលអា6ចំណុចជាលក្ខខណ្ឌសម្រាប់បង្កើតរដ្ឋាភិបាលក្រៅប្រទេសហើយលើកទឹកចិត្តបង្កើតហើយបង្កើតឲ្យគុកមិនមែនត្រឹមតែគុកទេណាតែហៅថាចលនាឧទាមគេបាញ់ហងគេឃើញគេបាញ់ណាមិនមែនជាសិទ្ធិប្រជាមតិទេសូមបញ្ជាក់ឲ្យហើយណាអារឿងក្របខណ្ឌបកនយោបាយផ្សេងរឿងចលនាប្រជាពលរដ្ឋផ្សឹកព្រោះគេធ្វើតាមបែបភូមិមានចលនាប្រជាពលរដ្ឋមានអង្គការចាត់តាំងនយោបាយនឹងយោធារបស់គេរឿងអីដែលយើងមិនត្រូវប្រាជួយជួយងប់ការប្រមានរបស់លោកហ៊ុនសែននេះធ្វើឡើងក្នុងពិធីបើកយុទ្ធនាការចាក់វ៉ាក់សាំងដល់កុមារអាយុចន្លោះពី6ឆ្នាំដល់16ឆ្នាំនៅវិមានសន្តិភាពនៅព្រឹកថ្ងៃទី17ខែកញ្ញាក្រៅពីប្រកាសតាមចាប់បណ្ឌិតសេនស៊ូរីហើយមេដឹកនាំក្រាញអំណាចរូបនេះក៏បានប្រមាននិវិភាកបញ្ហាសង្គមនិងនយោបាយមួយរូបទៀតគឺមនុស្សមាសនេះឲ្យប្រុងប្រយ័ត្នចំពោះការបញ្ចេញមតិរិះគន់ទំនាក់ទំនងកម្ពុជាចិនតកតងនឹងការប្រកាសតាមចាប់ខ្លួនមនុស្សសេនស៊ូរីពីប្រទេសថៃនេះវិទ្យុអាស៊ីសេរីមិនអាចតកតងសំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិគឺលោកឆាយកំខឿនបានទេនៅថ្ងៃទី17ខែកញ្ញានេះប៉ុន្តែប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានលើកឡើងថាអាញាធរកម្ពុជានឹងសហការជាមួយអាញាធរថៃដើម្បីតាមចាប់ខ្លួនលោកសេនស៊ូរីមកដាក់ទោសនៅកម្ពុជាតាមធម្មតាយើងមានអន្តរពលដែលមានកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលនិងរដ្ឋាភិបាលណាអន្តរពលខ្លះហើយគឺមានលទ្ធភាពក្នុងការចាប់បញ្ជូនមកវិញបាទទោះជាណានៅឆ្លៅជ្រាវផ្នែកអភិវឌ្ឍសង្គមបណ្ឌិតសេងសេរីប្រាប់អសិរ័យថាពេលនេះលោកកំពុងស្ថិតនៅកន្លែងមានសវត្ថិភាពហើយប៉ុន្តែលោកនៅតែព្រួយបារម្ភពីសវត្ថិភាពរបស់គ្រួសារលោកនៅឯស្រុកកំណើតលោកឆ្លើយតបថាការវិភាគរបស់លោកកន្លងមកមិនមែនមានន័យថាលោកគាំទ្រចលនានយោបាយប្រឆាំងរដ្ឋាភិបាលដោយខុសច្បាប់នោះទេលោកយល់ថាការចោទប្រកាន់របស់លោកហ៊ុនសែនថាលោកចូលរួមជាមួយរដ្ឋាភិបាលបង្រួមជាតិគឺជាការភាន់ច្រឡំដូច្នេះលោកទាមទារឲ្យផ្ដល់យុត្តិធម៌សម្រាប់លោកវិញព្រោះលោកគ្រាន់តែជាអ្នកវិភាគឯកក្រេតម្នាក់មិនមានកម្លាំងនយោបាយឬកម្លាំងប្រដាប់អាវុធនោះទេ
ការវិភាគរបស់ខ្ញុំ6ចំណុចនោះគឺជាលក្ខខណ្ឌដែលជាការវិភាគបែបសេណារីយ៉ូដែលមានន័យថាបើសិនជាគំនិតដូចផ្ដើមនោះវាអាចទៅរួចលុះត្រាតែវាមាន6ចំណុចចឹងហើយវាអត់មានចំណុចណាមួយដែលខ្ញុំគ្រប់គ្រងទៅលើគំនិតដូចផ្ដើមនៅក្នុងការបង្កើតចលនាបង្រួបបង្រួមជាតិឬក៏រដ្ឋាភិបាលបង្រួបបង្រួមជាតិនោះទេក៏ប៉ុន្តែខ្ញុំជាអ្នកវិភាគខ្ញុំវិភាគសេណារីយ៉ូខ្ញុំដាក់លក្ខខណ្ឌជូនហើយទៅរួចមិនទៅរួចវាអាស្រ័យទៅលើអ្នកនយោបាយហើយខ្ញុំអត់មានកម្លាំងនយោបាយខ្ញុំមានតែសំឡេងខ្ញុំមានតែមាត់ដើម្បីចូលរួមចំណែកនៅក្នុងសង្គមរបស់ខ្ញុំបាទកាលពីខែកក្ដាកន្លងទៅបណ្ឌិតសេនស៊ូរីបានបង្ហោះអត្ថបទវិភាគខ្លីមួយនៅលើទំព័រ Facebook របស់លោកដោយដាក់ចំណងជើងថាតើការបដិបដាមគំនិតបង្កើតរដ្ឋាភិបាលបង្រួបបង្រួមជាតិរបស់លោកសំរងស៊ីអាចទៅរួចឬមិនទៅរួចលោកបានសាកល្បងវិភាគថាមានកម្លាំង6ធំធំដែលអាចធ្វើឲ្យនយោបាយកម្ពុជាប្រែប្រួលតាមការអំពាវនាវរបស់លោកសំរងស៊ីទី1កម្លាំងអ្នកគាំទ្រគណបកប្រឆាំងទី2កម្លាំងមហាជនដែលចង់ឲ្យមានការផ្លាស់ប្ដូរហើយរងអយុត្តិធម៌សង្គមការរំលោភបំពានការជិះជាន់និងពោពេញដោយការឈឺចាប់ទី3គឺកម្លាំងយុវជនដែលចំណាក់ស្រុកនិងបាត់បង់ការងារទី4កម្លាំងផ្ទៃក្នុងគណបកកាន់អំណាចដែលបែកបាក់ទី5កម្លាំងប្រដាប់អាវុធដែលទទួលអំពើអយុត្តិធម៌ក្នុងការបំពេញការងារនិងទី6គឺកម្លាំងអន្តរជាតិនិងប្រទេសជិតខាងដូច្នេះលោកយល់ថាលទ្ធភាពក្នុងការបង្កើតរដ្ឋាភិបាលបង្រួបបង្រួមជាតិអាចទៅរួចលុះត្រាតែមានកម្លាំងលើសពី3ក្នុងចំណោមកម្លាំងទាំង6ងើបឡើងព្រមគ្នាមួយវិញទៀតលោកថាបើសិនជារដ្ឋាភិបាលមិនបន្តបន្ថយបរិយាកាសនយោបាយធានាយុត្តិធម៌សង្គមឈប់រំលោភបំពានបរដ្ឋធ្វើទុកបុកម្នេញអ្នកមានគំនិតផ្ទុយនិងឲ្យកម្ពុជាត្រឡប់ទៅគន្លងប្រជាធិបតេយ្យនោះទេស្ថានភាពពិតជាពិបាកប៉ាន់ស្មានណាស់ជំវិញនឹងរឿងនេះអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអត6លោកសង្សានករណីមានប្រសាសន៍ថាការលើកឡើងរបស់នេះវិភាគទាំងនេះគឺសុទ្ធតែជាទស្សនៈដែលស្របតាមច្បាប់ជាតិនិងអន្តរជាតិដែលមិនគួរទទួលរងការដាក់ទោសទណ្ឌនោះទេលោកបារម្ភថាការប្រមានរបស់ប្រមុខរដ្ឋាភិបាលនេះនឹងធ្វើឲ្យសេរីភាពបញ្ចេញមតិកាន់តែធ្លាក់ចុះដណ្ដប់ថែមទៀតជារឿងមួយដែលយើងមានការព្រួយបារម្ភចំពោះការប្រមុខរដ្ឋាភិបាលអញ្ចឹងហើយធ្វើឲ្យជនធាននៃអ្នកដែលគាត់អ្នកវិភាគទៅលើបញ្ហាសង្គមនយោបាយអីទាំងអស់ហ្នឹងវាកាន់តែឆោមឆោយទៅហើយធ្វើឲ្យពួកគាត់មានការភ័យខ្លាចអីអញ្ចឹងចឹងហើយវាក៏ជាអតិពលទៅដល់អ្នកធ្វើកិច្ចការងារសង្គមឬក៏ប្រជាពលរដ្ឋផ្សេងៗទៀតពីព្រោះអ្នកចេះដឹងអ្នកអីដែលគាត់មានការបញ្ចេញនូវទស្សនៈនូវគំនិតអីនៅប៉ុណ្ណឹងពួកគាត់នៅទទួលរងការគំរាមកំហែងចុះសម្រាប់តែពលរដ្ឋសាមញ្ញផ្សេងៗទៀតតែគាត់ហ៊ានបញ្ចេញមតិយោបល់ដោយរបៀបម៉េចជារឿយៗអ្នកដែលនិយាយការពិតដើម្បីផលប្រយោជន៍ជាតិតែមិនស្របនឹងទស្សនៈរបស់លោកហ៊ុនសែនតាំងតែត្រូវបានរបបឯកបកចាត់ទុកថាជាសត្រូវជាក្រុមអកតេឬក្បត់ជាតិហើយត្រូវអាជ្ញាធរចាប់ដាក់គុកឬត្រូវភៀសខ្លួនទៅក្រៅប្រទេសព្រោះនៅបាយបាក់គ្រួសារជាមួយគ្នានេះនិវិភាកខ្លះទៀតត្រូវខ្មានកំភ្លើងបាញ់សម្លាប់ដូចជាបណ្ឌិតកែមលីជាដើមហើយសមត្ថកិច្ចមិនបានស៊ើបអង្កេតស្វែងរកការពិតដោយឯកគ្រាចនិងពេញលេញនោះឡើយសហគមន៍ជាតិនិងអន្តរជាតិវាតម្លៃថាទង្វើរបស់ក្រុមមេដឹកនាំរបបលហ៊ុនសែនទៅវិញទេដល់កំពុងតែជន់ឈ្លីគោលការណ៍ច្បាប់ជាតិនិងអន្តរជាតិដើម្បីបន្តក្តោបក្តាប់អំណាចតវងត្រកូលតាមបែបប្រជាខ្ញុំទីនសាការីយ៉ាសិរីប្រធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងកញ្ញាជាទីមេត្រីចំពោះលោកអ្នកនាងដែលខ្វល់ខ្វាយពីសុខទុក្ខពីសុខភាពរបស់លោកបណ្ឌិតសេនសេរីអ្នកយកព័ត៌មានរបស់យើងបានជួបសម្ភាសន៍ជាមួយនឹងលោកមុននេះបន្តិចមុនការផ្សាយនេះបន្តិចលោកបញ្ជាក់ថាពេលនេះលោកកំពុងតែស្ថិតនៅក្នុងទីដែលមានសុខភាពតែទោះជាយ៉ាងណាក៏លោកព្រួយបារម្ភអំពីការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យតាមចាប់ខ្លួនលោកឬមួយក៏បាញ់លោកចោលនេះដែរបាទងារមករឿងលោកហ៊ុនសែនចូលលួចស្ដាប់កិច្ចសន្ទនារបស់កិច្ចប្រជុំគណៈបក្សសង្គ្រោះជាតិវិញម្ដងក្នុងគ្រាដែលលោកហ៊ុនសែនលបលួចចូលស្ដាប់កិច្ចប្រជុំរបស់គណៈបក្សសង្គ្រោះជាតិនេះពេលថ្មីៗនេះលោកសារភាពថាលោកធ្លាប់តែលួចចូលស្ដាប់បែបនេះច្រើនលើកច្រើនសាររួចមកហើយការពិតខ្ញុំចូលខ្ញុំមិនមែនស្ដាប់ហានយំនឹងម្ដងលើកទី1ទេបើគិតទៅមិនតិចជាង20ដងទេដែលខ្ញុំបានស្ដាប់អាយុមនឹងគេទៅនិយាយអាយុមនឹងហើយប្រហែលជាមានលើសពី50คลิปដែលគេបញ្ជូនមកឲ្យខ្ញុំបើខ្ញុំហើយភ្លាមមកដល់ខ្ញុំភ្លាមណាស់ចូលបញ្ជូនខ្លះ
មុនខ្ញុំចូលក្នុងរុំមួយថ្ងៃមានការប្រជុំមួយជាមួយបណ្ដាញនៅបាងកកនៅហ្វីលីពីនហើយខ្ញុំមិនចាំបាច់និយាយថាណាណាដឹកនាំការប្រជុំទេបាទសម្ដីសារភាពរបស់លោកហ៊ុនសែននេះហាក់បានបង្ហាញមុខមាត់ពិតប្រកបរបស់បុរសម្នាក់ដែលមានជំនាញលួចស្ដាប់និងលួចថតសម្លេងរាប់តាំងពីរឿងលើក្រែឡើងទៅថាអ្នកនោះជាណាណាបាទក្រៅពីសារភាពថាលោកជាអ្នកមានជំនាញចូលលួចស្ដាប់លោកក៏បានណែនាំម្ចាស់កិច្ចប្រជុំនោះអំពីគុណធម៌និងសីលធម៌ផងដែរក៏ប៉ុន្តែតើការលួចចូលស្ដាប់នេះអាចធ្វើឲ្យគេវាយតម្លៃបែបណាខ្លះចំពោះលោកហ៊ុនសែនបាទលោកអ្នកនាងនឹងបានស្ដាប់កិច្ចពិភាក្សាអំពីរឿងនេះនៅក្នុងនាទីវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទតកតងនឹងរឿងនយោបាយនេះដែរគណៈបកបេដងជាតិដែលកើតឡើងពីអតីតមន្ត្រីគណៈបកប្រឆាំងបានដាក់ឯកសារបន្ថែមទៅក្រសួងមហាផ្ទៃតាមការស្នើសុំរបស់លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលទាមទារឲ្យគណៈបកនេះកែសម្រួលគណៈលក្ខន្តិកៈបកឡើងវិញអ្នកខ្លលមើលស្ថានភាពនយោបាយថាករណីក្រសួងមហាផ្ទៃមិនទាន់ចុះបញ្ជីឲ្យគណៈបកបេះដូងជាតាមការស្នើសុំនេះអាចតាក់ទងនឹងបញ្ហាឯកសារនិងស្ថានភាពនយោបាយលោកសេកបណ្ឌិតមានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកនៅនាងពីរដ្ឋធានី Washington មេដឹកនាំគណៈបកបេះដូងជាតិនៅតែមានក្តីរំពឹងថាលោកសខេងនឹងឆ្លើយតបជាវិជ្ជមានដើម្បីបើកផ្លូវឲ្យគណៈបកនេះអាចធ្វើសកម្មភាពតាមផ្លូវច្បាប់លិខិតរបស់គណៈបកបេះដូងជាតិដែលបានដាក់ជូនក្រសួងមហាផ្ទៃចុះថ្ងៃទី17ខែកញ្ញាឲ្យដឹងថាគណៈកម្មាធិការបណ្ដោះអាសន្នរបស់គណៈបកបេះដូងជាតិបានកែសម្រួលបន្ថែមនៅខ្លឹមសារកំណត់វិធានគោលនៃការបញ្ចូលសមាជិកភាពរបស់គណៈបកក្នុងប្រការ9នៃលក្ខន្តិកៈតាមការសារសុំឡើងវិញដើម្បីឲ្យស្របតាមខ្លឹមសារមាត្រា10ចំណុច4នៃច្បាប់ស្ដីពីគណៈបកនយោបាយលិខិតដដាលឲ្យដឹងទៀតថាគណៈកម្មាធិការបណ្ដោះអាសន្នរបស់គណៈបកបានឯកភាពគ្នាដាក់លក្ខន្តិកៈដែលបានកែសម្រួលជូនក្រសួងមហាផ្ទៃឡើងវិញដើម្បីពិនិត្យនិងសម្រេចបន្ថែមពីលើលិខិតនេះស្ថាបនិកគណៈបកបេះដូងជាតិលោកសៀមភ្លុកឲ្យវិទ្យុអាស៊ីសេរីដឹងថាក្រោយគណៈបកលោកបានដាក់លក្ខន្តិកៈកែសម្រួលថ្មីទៅក្រសួងមហាផ្ទៃរួចហើយលោកសង្ឃឹមថាក្រសួងមហាផ្ទៃនឹងចេញប្រកាសអនុញ្ញាតឲ្យគណៈបកបេះដូងជាតិដំណើរការសកម្មភាពនយោបាយបានឆាប់ៗនៅពេលខាងមុខនេះកាលពីថ្ងៃទី15ខែកញ្ញាលោកសខេងបានផ្ញើលិខិតមួយច្បាប់ទៅគណៈបកបេះដូងជាតិឲ្យកែសម្រួលខ្លឹមសារនៃលក្ខន្តិកៈគណៈបកក្រសួងមហាផ្ទៃរំលឹកថាក្រសួងបានស្នើឲ្យកែសម្រួលករណីនេះ2ដងមកហើយក្រសួងមហាផ្ទៃទុករយៈពេល14ថ្ងៃគិតចាប់ពីថ្ងៃទី14ខែកញ្ញាតទៅបើមិនដូច្នេះទេក្រសួងនឹងមិនសម្រេចចុះឈ្មោះគណៈបកបេះដូងជាតិនៅក្នុងបញ្ជីគណៈបកនយោបាយនៅក្រសួងមហាផ្ទៃឡើយបន្ថែមពីលើការព្រមានរបស់ក្រសួងមហាផ្ទៃបែបនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ថ្លែងព្រមានបន្ថែមនៅថ្ងៃទី17កញ្ញាថាបើគណៈបកនេះនៅតែរឹងរូសក្រសួងមហាផ្ទៃមិនចាំបាច់ចុះបញ្ជីផ្លូវការឲ្យឡើយនៅឯគណៈបកស្រីគណៈបកបេះដូងជាតិទៅគណៈបកនឹងរឹករូសសម្ដេចកលាហោមសកេងបានពមៀនថាបើមិនកែលក្ខណ្ឌកៈឲ្យស្របតាមច្បាប់ស្រីពិបាននយោបាយនឹងមិនចុះបញ្ជីឲ្យនៅមិនព្រមតើវារឹងអីវាមិនរឹងអត់តែប៉ុណ្ណឹងតាក់ទោនឹងរឿងនេះប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោកម៉ែនណាតដែលកំពុងរស់នៅក្រៅប្រទេសយល់ថាក្រសួងមហាផ្ទៃមិនទាន់សម្រេចចុះបញ្ជីផ្លូវការឲ្យគណៈបកបេះដូងជាតិនេះអាចជាប់ពាក់ព័ន្ធបញ្ហាសំខាន់ពីរលោកបន្តថាបញ្ហាទី1គឺសំណុំឯកសារទី2ដែលជាបញ្ហាធំអាចជាប់ពាក់ព័ន្ធបញ្ហានយោបាយនៅរយៈពេលចុងក្រោយដែលលោកយល់ថាលោកហ៊ុនសែនអន់ចិត្តនឹងភាគីលោកសំរាស៊ីដែលបញ្ចេញព័ត៌មានរឿងលោកហ៊ុនសែន
លួចចូលរួមប្រជុំតាមប្រព័ន្ធ Zoom ជាមួយនឹងក្រុមការងារគណៈបកសង្គ្រោះជាតិមិនចេះឲ្យគណៈបកបេះដូងជាតិវាអាចពាក់ព័ន្ធនឹងហេតុផលនយោបាយភាគីលោកសំស៊ីព្រមទាំងហេតុផលមួយទៀតគឺខ្វះសំណុំឯកសារគ្រប់គ្រាន់មិនបញ្ជាក់សំណុំឯកសារគ្រប់គ្រាន់ដូច្នេះគេមិនចេះឲ្យវាព្រោះសំណុំឯកសារវាពាក់ព័ន្ធនឹងគណៈកម្មការនយោបាយគណៈកម្មការអីហើយបើថាគណៈកម្មការនយោបាយគណៈបកភាគីលោកសំស៊ីមិនដាក់បញ្ជីឈ្មោះតើនរណាខ្លះជាសមាជិកនៃគណៈកម្មការនយោបាយគណៈបកថ្មីហ្នឹងអញ្ចឹងគេអាចមិនចេះឲ្យដែរទោះបីជាក្រសួងមហាផ្ទៃមិនទាន់សម្រេចចុះបញ្ជីឲ្យគណៈបកបេះដូងជាតិក្តីក៏ប៉ុន្តែកាលពីថ្ងៃទី15ខែកញ្ញាក្រសួងមហាផ្ទៃបានសម្រេចចុះបញ្ជីផ្លូវការឲ្យគណៈបកកែតម្រង់កម្ពុជារបស់លោកអ៊ូចាន់រតវិទ្យុអាស៊ីសេរីនៅមិនទាន់អាចសុំការអត្ថាធិប្បាយបន្ថែមពីលោកអ៊ូចាន់រតពីផែនការសកម្មភាពនយោបាយរបស់គណៈបកនេះទេក្រោយទទួលបានសិទ្ធិពេញលេញពីក្រសួងមហាផ្ទៃហើយនោះចំណាយគណៈបកកម្ពុជានិយមរបស់លោកញ៉ែមពញរិទ្ធគឺកំពុងរៀបចំឯកសារនិងប្រមូលស្នាមមេដៃអ្នកគាំទ្រស្ថាបនិកគណៈបកនេះគឺលោកអុកអ៊ីប្រាប់ពទ្យុអាស៊ីសេរីថាគណៈបកលោកគ្រោងចុះបញ្ជីផ្លូវការទៅក្រសួងមហាផ្ទៃនៅខែតុលាខាងមុខលោកម៉ែនណាតយល់ថាបកកាន់អំណាចគួរចុះបញ្ជីផ្លូវការឲ្យគណៈបកបេះដូងជាតិនិងគណៈបកនយោបាយដែលកើតចេញពីអតីតមន្ត្រីគណៈបកប្រឆាំងដើម្បីឲ្យគណៈបកទាំងនោះបានចូលរួមប្រគល់ប្រជែងជាមួយនឹងបកកាន់អំណាចក្នុងការបោះឆ្នោតនាពេលខាងមុខលោកថាគណៈបកកាន់អំណាចក៏ទទួលបានផលចំណេញពីការអនុញ្ញាតឲ្យគណៈបកទាំងនោះដំណើរការផងដែរខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីក្នុងគ្រាដែលលោកហ៊ុនសែនលបលួចចូលស្ដាប់កិច្ចសន្ទនាប្រជុំរបស់គណៈបកសង្គ្រោះជាតិនៅពេលថ្មីៗនេះលោកបានសារភាពថាលោកធ្លាប់តែលួចចូលស្ដាប់បែបនេះច្រើនលើកច្រើនសាររួចមកហើយខ្ញុំបានស្ដាប់ខ្ញុំបានចូលស្ដាប់ច្រើនដងហើយសូម្បីតែយុគមិញលោករីឯងប្រជុំជាមួយមោសង្គរដែលពង្រឹងនៅខាងបង្កក្នុងហ្វីលីពីនក៏ខ្ញុំបានទទួលរួចមកហើយដែរខ្ញុំបានស្ដាប់បាទសម្ដីសារភាពរបស់លោកនេះហាក់បានបង្ហាញមុខមាត់ពិតប្រាកដរបស់បុរសម្នាក់ដែលមានជំនាញលួចស្ដាប់និងលួចថតសម្លេងរាប់តាំងពីរឿងលើក្រែរបស់មនុស្សឡើងទៅក្រៅពីសារភាពថាលោកជាអ្នកមានជំនាញចូលលួចស្ដាប់លោកក៏បានណែនាំម្ចាស់កិច្ចប្រជុំនោះអំពីគុណធម៌និងសីលធម៌ផងដែរបាទនេះពេលបន្តិចទៀតនេះលោកនៅនាងនៅបានស្ដាប់កិច្ចសន្ទនាអំពីរឿងនេះនៅក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីថាតើលោកហ៊ុនសែនជាមេដឹកនាំមានលក្ខណៈសម្បត្តិបែបណាដែរនៅពេលដែលលោកប្រព្រឹត្តអំពើបែបនេះបាទនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនឹងចាប់ផ្ដើមនេះពេលបន្តិចទៀតនេះតាក់ទងនឹងរឿងអ្នកជំងឺ COVID-19 វិញគឺអ្នកជំងឺចំនួន11អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់ដោយសារជំងឺនេះកើនឡើងដល់ជាង 2,089 អ្នកហើយចំពោះករណីឆ្លងថ្មីវិញមានជិត700អ្នកនៅថ្ងៃដដែលនេះក្នុងនោះជាង100អ្នកជាករណីនាំចូលពីក្រៅប្រទេសគិតត្រឹមព្រឹកថ្ងៃទី17ខែកញ្ញានេះកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង100,000អ្នកក្នុងនោះមានអ្នកជាសះស្បើយចំនួនជាង90,000អ្នកក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី16ខែកញ្ញារដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនពលរដ្ឋបាន9,800,000អ្នកក្នុងចំណោមអ្នកដែលចាក់សរុប100,000អ្នកចំណែកកុមារនិងយុវជនដែលមានអាយុពី12ដល់17ឆ្នាំវិញក្រសួងប្រកាសថាចាក់វ៉ាក់សាំងបានជាង1,700,000អ្នកហើយក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត2,000,000អ្នកជាមួយគ្នានេះរដ្ឋាភិបាលបានចាប់ផ្តើមយុទ្ធនាការចាក់វ៉ាក់សាំងជូនកុមារដែលមានអាយុពី6ទៅ11ឆ្នាំនៅថ្ងៃទី17កញ្ញានេះសម្រាប់រាជធានីភ្នំពេញខេត្តកណ្ដាលខេត្តព្រះសីហនុនិងខេត្តកោះកុងស្របពេលដែលខេត្តទាំង21ផ្សេងទៀតត្រូវចាប់ផ្ដើមនៅថ្ងៃទី17ខែកញ្ញាស្អែកនេះតទៅបាទថ្លែងក្នុងពិធីប្រកាសយុទ្ធនាការនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានណែនាំដល់គណៈកម្មាធិការចាក់វ៉ាក់សាំងឲ្យសិក្សាពីការចាក់វ៉ាក់សាំងដល់កុមារអាយុពី3ឆ្នាំដល់5ឆ្នាំដែលមានចំនួន900,000អ្នកបន្ថែមទៀតពីព្រោះពួកគេត្រូវចូលរៀនថ្នាក់មត្តេយ្យបាទលោកនាងកញ្ញាទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលជម្រាបជូនលោកខ្ញុំបាទជុនច័ន្ទបុត្រពីរដ្ឋធានី Washington សូមអញ្ជើញលោកនាងរងចាំស្ដាប់នីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីសេរីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះ
បាទជាបន្តទៅទៀតនេះគឺជានីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកនាងកញ្ញាជាទីមេត្រីខ្ញុំបាទជឿនចន្ទវត្តសូមជម្រាបសួរលោកនាងកញ្ញាជាថ្មីម្ដងទៀតនេះឱកាសនេះខ្ញុំបាទនឹងសម្របសម្រួលនីតិវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីសេរីហើយយើងមានវាគ្មិនចូលរួម2រូបនឹងមេអង្គមួយរូបគឺលោកបណ្ឌិតសូណារ៉ូខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតសូណារ៉ូបាទខ្ញុំបាទនៅមិនទាន់ឮលោកបណ្ឌិតសូណារ៉ូនៅឡើយទេបាទលោកបណ្ឌិតសូណារ៉ូបើឮខ្ញុំបាទឲ្យសូមឆ្លើយផងបាទយើងនឹងព្យាយាមតាក់ទងលោកបណ្ឌិតសូណារ៉ូជាថ្មីម្ដងទៀតក៏ប៉ុន្តែយើងក៏មានវាគ្មិនមួយរូបទៀតពីសហរដ្ឋអាមេរិកដែរគឺប្រដេជគុណប៊ុតប៊ុនតេងប្រដេជគុណប៊ុតប៊ុនតេងគឺជាស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមលោកព្រះអង្គចូលរួមជាមួយយើងពីក្រុង Lowell នៃរដ្ឋ Massachusetts នៃសហរដ្ឋអាមេរិកខ្ញុំកណាសូមក្រាបថ្វាយបង្គំប្រគល់ម្ចាស់ពូចន្ទរពូញោមជនច័ន្ទបុតនិងពីញោមអ្នកតាមដានទេសនាទីសេរីបងគណៈប្រគុណម្ចាស់ខ្ញុំគណៈអប្រគុណណាស់ដែលប្រគុណបានចូលរួមក្នុងឱកាសនេះហើយយើងក៏មានវាគ្មិនមួយរូបទៀតដែលយើងកំពុងតែព្យាយាមតាក់ទងតាមពិតយើងតាក់ទងបានហើយមុនការផ្សាយនេះក៏ប៉ុន្តែនៅពេលដែលការផ្សាយតែម្ដងក៏ដាច់ទៅវិញដូច្នេះខ្ញុំគណៈសូមចាប់ផ្ដើមជាមួយនឹងប្រគុណម្ចាស់មុនសិនប្រគុណម្ចាស់ថ្ងៃនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់ដូចជាកពុលមុខសម្បើមណាស់បន្ទាប់ពីលួចចូលស្ដាប់កិច្ចសន្ទនារបស់គណៈបក្សសង្គ្រោះជាតិតាមប្រព័ន្ធ Zoom នឹងមកថ្ងៃនេះនឹងលោកបានលើកឡើងហាក់ដូចជាព្យាយាមដោះសារខ្លួនថាអំពើដែលលោកលួចចូលស្ដាប់នេះមិនខុសអ្វីទេថ្វីត្បិតតែបើពិនិត្យមើលច្បាប់នៅប្រទេសកម្ពុជាតាំងពីច្បាប់រដ្ឋធម្មនុញ្ញតាំងពីច្បាប់របស់ក្រសួងគមនាគមន៍ទូរគមនាគមន៍អីជាដើមគឺលោកខុសច្បាប់នឹងច្រើនណាស់ហើយខ្ញុំបាទនឹងអានច្បាប់នេះជូនលោកនាងកញ្ញាហើយនឹងប្រតិជននេះពេលបន្តិចទៀតនេះថាតើច្បាប់នៃប្រទេសកម្ពុជាអាចនឹងព្យាយាមអ្នកដែលចូលស្ដាប់បែបនេះនឹងអាចនឹងមានទូទាត់បែបណាក៏ប៉ុន្តែងាកមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញខ្ញុំកណ្ណានឹងបានស្ដាប់ការប្រកាសការផ្សាយរបស់លោកនឹងផ្ទាល់នឹងដល់រហូតដល់ម៉ោង 2:10 ម៉ោង 1 យប់នោះលោកហាក់ដូចជាខំដោះសារណាស់ថាអំពើដែលលោកលួចចូលស្ដាប់នេះគឺជាអំពើដែលត្រឹមត្រូវពីព្រោះថាមិនមែនជាអំពើលួចចូលស្ដាប់កិច្ចសន្ទនារបស់បុគ្គលឯកជនឬរបស់គណៈបកនយោបាយទេលោកថាការលួចចូលស្ដាប់ក្រុមដែលមានចេតនាដើម្បីបង្កអសន្តិសុខដល់សង្គមដើម្បីធ្វើចលនាដើម្បីបំផ្លាញកម្ពុជាឯជាដើមតើប្រគុណម្ចាស់មានការជួយយល់បែបណាដែរចំពោះចំណុចនេះសូមអរគុណប្រគុណម្ចាស់មិនដឹងពូសាយជាថ្មីម្ដងទៀតញោមជុនចាបុតញោមសុនអរុញាតញោមនេះតាមដានអាស៊ីសេរីចំណុចហ៊ុនសែនព្យាយាមដោះសារលៀងខ្លួននេះលៀងជ្រះទេពូព្រោះទង្វើទាំងអស់នោះវាប្រះចាកពីទូនីតិជាអ្នកដឹកនាំផងពីតម្លៃជាមនុស្សដែលមានសិលធម៌ផងពីតម្លៃពលរដ្ឋខ្មែរដែលក្នុងនាមជាពុទ្ធសាសនិកផងដូច្នេះរឿងទាំង3ហ្នឹងបើមើលជាពុទ្ធសាសនិកសាសនិកដាច់សិលពូសាសនិកដាច់សិលមកដាច់សិលអតនីទានអតនីទានាវេរមនីសិក្ខាលួចគេលួចលួចដោយចេតនាលួចដោយការប្រឹងប្រែងលួចប៉ុណ្ណាវិដែលហ៊ុនសែនក៏លួចចូលស្ដាប់នោះមានលួចធម្មតាដែរលួចដោយការប្រឹងប្រែងនិងការព្យាយាមហើយវាដាច់តង់អង្គនីសិក្ខាបទវាដាច់តង់សិក្ខាបទអូជាក្នុងនាមជាពុទ្ធសាសនិកហើយបើយើងមើលមួយទៀតទូថាការលៀងខ្លួនរបស់កើតនឹងលៀងជ្រះឬមិនជ្រះបើយើងប្រើពាក្យកំភ្លែងដែលអាចងាយយល់បានណាបងគីងគក់វាមិនដែលចេះជ្រះវាទេស្រែងវាមិនដែលចេះជ្រះទេណាអត្មានិយាយគីងគក់ណាបងហើយបើយើងមើលមកជ្រុងទៀតហ៊ុនសែនព្យាយាមថាធ្វើជាមីដឹកនាំដូចជាលោកសំរៀងស៊ីគូតែមានសិលធឿគូតែមានគុណធឿជាទូទៅបើអោយគីងគក់ដល់លក់ឆ្នាំគេមិនទីងទេហើយបើអោយមីដឹកនាំដែលដាច់សិលដូចជាហ៊ុនសែនទៅអំពាវនាវអោយគេមានសិលអ្នកណាគេធ្វើតាមកើតពុទ្ធជាអង្គម្ចាស់លោកប្រកាសសម្ដែងថាបើអ្នកបង្រៀនគេយ៉ាងណាអ្នកបានធ្វើខ្លួនឯងយ៉ាងនោះហើយណាហើយបើយើងអត់ទៅជាមនុស្សមានសិលធម៌អត់ទៅជាមនុស្សមានគុណធម៌ផងទៅបង្រៀនឲ្យគេធ្វើអ្នកណាគេធ្វើវាទៅអត់រួចទេបងវាត្រូវតែខ្លួនគាត់នឹងដើទូនេទីមុនគេព្រោះមីដឹកនាំប្រៀបបានដូចជាអូលដៃកណ្ដាលអញ្ចឹងបងជាអូលដៃកណ្ដាលនេះវាខ្ពស់ជាងគេអាប្រមាណនេះទៅទៀតអញ្ចឹងអាខ្ពស់នេះមានប្រយោជន៍
ហើយបើសិនជាអាមរៀមដៃពោះជាងគេដូចភ្នំនឹងវាធ្វើឬខុសអាប្រមាណទីវាអត់មានប្រយោជន៍ទាំងអស់អញ្ចឹងគាត់ប្រៀបបានដូចជាមីដឹកនាំម្នាក់ដែលរលួយក្នុងហើយដើមឈើធំយ៉ាងណាក៏ដោយបើរលួយក្នុងហើយអត់មានន័យដើមស្អាតប៉ុណ្ណាក៏ដោយជាឧទាហរណ៍ដូចដើមស្ពង់នៅក្នុងសង្គមខ្មែរគេដែលប្រើជាប្រយោជន៍ព្រោះដើមធំតរូបហើយទូនីតិដូចជានាយករដ្ឋមន្ត្រីហ៊ុនសែនប្រៀបបានដូចដើមស្ពង់ប្រហែលជាខ្មែរភាគច្រើនមិនស្គាល់ដើមស្ពង់ទេព្រោះចំណិនពួកសពថ្ងៃនេះគេមិនគេស្គាល់ដើមស្ពង់ហ្នឹងគឺដើមប៉ុនកង់ប្រទេសប៉ុន្តែគ្មានទៅធ្វើអីកើតទេរស់អាសានឹងគេដូចដើមត្រាងអញ្ចឹងពួកភ្នាក់ខ្លួនហៀប្រាអញ្ចឹងប្រគុណម្ចាស់ប្រៀបធៀបលោកហ៊ុនសែនហ្នឹងគឺដូចនឹងដើមស្ពង់ហ្នឹងឯងដោយដើមស្ពង់ 100% ពីព្រោះខ្លួនឯងធំតែប្រហងក្នុងប្រយាករមិនបានទូនេតិហ៊ុនសែនខ្ពស់បើនិយាយពីផ្កាយដល់ទៅ5ណែនិយាយពីផ្កាយ5ហើយបើនិយាយពីអំណាចវិញគឺថាកណ្ដាប់ដៃដែកកណ្ដាប់ដៃដែកប៉ុន្តែដល់ពីដើគីងគក់អូភាសានឹងគីអ្នកបង្កើតឲ្យហ៊ុនសែនគេបញ្ចោតែមកឃើញពាក្យពីរដែលមនុស្សនៅក្នុងសង្គមហ៊ុនសែនអត់ដឹងថាដាក់ឲ្យមីខ្លួនឯងវាជ្រុលគេថាកណ្ដាប់ដៃដែកជាហ៊ានគីងគក់កណ្ដាប់ដៃវាខ្លាំងមានប៉ុនមនុស្សរបៀបគិញគក់ណែវាអាក្រក់រួចបាត់ហ្នឹងយើងរៀនមើលរៀនស្ដាប់ណាញាតិញោមអាពីអស់ហ្នឹងបើយើងយកទៅស្ដាប់បានដឹងថាជប់ពួកនេះពេញចូលមីលឹងដំក្បាលមកវិញបើភាសាបាលីគេថាអវង្សរោអវង្សរោមានក្បាលមកមុនហ៊ុនសែនក្បាលមកមុនហ្នឹងគាត់ដើរគូតទៅលើទេបងហ្នឹងអានេះចំណុចទី1ដល់ចំណុចទី2យើងឃើញគេបង្កើតពាក្យអយមួយទៀតគាត់អបានមកសັບប្រដាដល់ពីលឿតមកវិភាគទៅជួយហ៊ានប្រើថាពរោះសង្ហាដើរពេញត្រាស់ទឹកពាក្យអសង្ហាហ្នឹងបើគេនិយាយលេងមានតែមនុស្សហ្នឹងវាអត់គ្រប់ទឹកហើយដល់ដើរពេញច្រាស់ហ្នឹងវិញមកមនុស្សហ្នឹងវាដូចថាវាអស់សមរម្យអញ្ចឹងអាពាក្យពីកណ្ដាប់ដៃដែកជំហានគីងគក់ក៏អន់បរោះសង្ហាដើរពេញច្រាស់ទឹកអន់អាពីម៉ាត់ហ្នឹងអន់ទាំងអស់ដោយសារយកអាពាក្យប្រមាណម៉ាត់មកដាក់ឲ្យហ៊ុនសែននឹងឯងបានធ្វើឲ្យហ៊ុនសែនវាខូចសតិអារម្មណ៍លេងដឹងខុសដឹងត្រូវអញ្ចឹងដើម្បីឲ្យមានគុណធម៌ត្រូវហ៊ុនសែនធ្វើមុនគេឲ្យជាមនុស្សល្អជាគំរូហើយបើសិនជាចង់ឲ្យឆ្នាំស្រេងនឹងកាន់តែមានប្រសិទ្ធភាពកុំឲ្យគីងគក់លក់ទៅតែមនុស្សលក់បានមានប្រសិទ្ធភាពពោអរគុណប្រគុណម្ចាស់ឥឡូវនេះខ្ញុំបានឃើញលោកបណ្ឌិតសុនារោហើយលោកបណ្ឌិតសុនារោខ្ញុំបានសូមជម្រាបសួរបាទជម្រាបសួរលោកចន្ទសម្បត្តិបាទបាទអរគុណដែលលោកបានចូលរួមក្នុងការផ្សាយរបស់យើងនេះឱកាសនេះក៏ប៉ុន្តែមុននឹងប្រគល់ដាក់សំណួរទៅលោកបណ្ឌិតសុនារោដូចខ្ញុំបានជម្រាបពីខាងដើមយើងនឹងជជែកគ្នាយើងបានជជែកគ្នាថាតើការលួចចូលស្ដាប់កិច្ចសន្ទនារបស់អ្នកដតេនេះវាមានទូទាត់បែបណាដែរសម្រាប់ប្រទេសកម្ពុជាហើយតើមានច្បាប់ប្រមាណទៅដែលនិយាយអំពីរឿងដាក់ទូទាត់ដល់ដែលអ្នកស្ដាប់កិច្ចសន្ទនារបស់អ្នកដតេដូច្នេះខ្ញុំបាទសូមអនុញ្ញាតអានសង្ខេបច្បាប់ទាំង3នឹងជូនលោកអ្នកនាងកញ្ញាហើយនិងលោកបណ្ឌិតព្រមទាំងប្រគុណម្ចាស់បន្តិចសិនដើម្បីឲ្យដឹងថាតើប្រទេសកម្ពុជាមានច្បាប់បែបណាតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលដែលលោកខំដោះសារយុបមិញនៅប្រទេសកម្ពុជានេះថ្ងៃនៅប្រទេសខ្មែរនេះថាការជួលលួចជួស្ដាប់កិច្ចសន្ទនារបស់អ្នកដតេនេះមិនមានទូទាត់ហ្នឹងតើបែបណាបាទច្បាប់កម្ពុជាអ្នកលួចជួស្ដាប់ការសន្ទនាឬលួចថតសម្លេងសន្ទនាឯកជនរបស់អ្នកដតេមានទូជាប់ពន្ធនាគារបាទការលោបចូលស្ដាប់ការសន្ទនារបស់អ្នកដតេសម្រាប់មនុស្សទូទៅមិនថាឡើយប្រជាពលរដ្ឋខ្មែរឬជាតិសាសន៍ដតេទេគឺជាអំពើខ្វះសុជីវធម៌សម្រាប់ទស្សនវិជ្ជាច្បាប់វិញជីវភាពឯកជនដូចជាការនិយាយឆ្លើយឆ្លងគ្នាតាមទូរស័ព្ទទូរសារឬលិខិតឆ្លើយឆ្លងរបស់ប្រជាពលរដ្ឋខ្មែរគ្រប់រូបមិនអាចត្រូវជនណាម្នាក់មានន័យថារួមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងជ្រៀតចូលស្ដាប់ថតសម្លេងឬបើកមើលដោយគ្មានការអនុញ្ញាតបានឡើយច្បាប់កម្ពុជាចំនួន3ដែលធានាការពារសិទ្ធិឯកជនទាំងនេះទី1នឹងគឺច្បាប់រដ្ឋធម្មនុញ្ញតែម្ដងរដ្ឋធម្មនុញ្ញកម្ពុជាមាត្រា40ចែងថារក្សាសិទ្ធិមិនអោយរំលោភលើលំនៅឋានឬអាចកំបាំងនៃការឆ្លើយឆ្លងតាមលិខិតតាមសារទូរលេខទូរពំទូរគមនាគមន៍និងតាមទូរស័ព្ទត្រូវបានធានានេះច្បាប់រដ្ឋធម្មនុញ្ញមាត្រា40ទី2មានច្បាប់មួយទៀតគឺក្រមព្រហ្មទណ្ឌកម្ពុជាមាត្រា301ស្ដីពីបទស្ដាប់ឬថតពាក្យសម្ដីឯកជនចែងថាអំពើស្ដាប់ឬថតសម្ដីដែលនិយាយជាឯកជនឬជាការសម្ងាត់ដោយគ្មានការយល់ព្រមពីបុគ្គលដែលមានការពាក់ព័ន្ធនោះត្រូវផ្ដន់ទោសដាក់ពន្ធនាគារពី1ខែទៅ1ឆ្នាំនិងពិន័យជាប្រាក់100,000 រៀលទៅ200,000រៀលលើកលែងតែករណីដែលច្បាប់អនុញ្ញាត
បាទទី3ច្បាប់ចុងក្រោយគឺច្បាប់គ្រប់គ្រងទូរគមនាគមន៍ច្បាប់នេះក៏ហាមមិនឲ្យចូលលបលួចស្ដាប់ឬលួចថតសម្លេងនិយាយជាលក្ខណៈឯកជនរបស់អ្នកដទៃដែរមាត្រា97នៃច្បាប់គ្រប់គ្រងទូរគមនាគមន៍នេះចែងថាការលបស្ដាប់ឬការលបថតសន្ទនាដោយការប្រើប្រព័ន្ធទូរគមនាគមន៍ដោយបុគ្គលដែលពុំមែនជាភាគីនៃកិច្ចសន្ទនាត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី1ខែទៅ1ឆ្នាំនិងពិន័យជាប្រាក់100,000ទៅ200,000រៀលនេះច្បាប់នៃប្រទេសកម្ពុជាមានរដ្ឋធម្មនុញ្ញផងមានច្បាប់ទូរគមនាគមន៍ផងមានច្បាប់ព្រហ្មទណ្ឌកម្ពុជាផងលោកបណ្ឌិតសុនរោតើអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាការដែលលោកលបលួចចូលស្ដាប់កិច្ចសន្ទនារបស់អ្នកដទៃនេះលោកថាមិនមែនជាកិច្ចសន្ទនារបស់បុគ្គលឯកជនអីទេលោកថាលោកអាចស្ដាប់ទៅបានពីព្រោះថាក្រមនេះគឺជាក្រមឧទាមអីជាដើមតើលោកបណ្ឌិតសុនរោមានទស្សនៈបែបណាដែរជុំវិញរឿងនេះការពិតយើងរស់នៅសហរដ្ឋអាមេរិកទាំងអស់គ្នានេះលោកប្រធាននាយកប្រដ័យនិកសុននឹងក៏ត្រូវគេបណ្ដឹងចែងពីតំណែងប្រធាននាយកប្រដ័យដែរនៅពេលដែលលោកបញ្ជូនមនុស្សឲ្យទៅលួចស្ដាប់កិច្ចសន្ទនាអីលួចតាក់ថតសម្លេងរបស់គណៈបកនយោបាយជាដើមតើសាច់រឿងនេះយ៉ាងណាដែរលោកបណ្ឌិតសុនរោបាទសូមជើញបាទអរគុណណាស់ជាបឋមសូមថ្វាយបង្គំព្រះអង្គសូមជំរាបសួរលោកជនច្បတ်និងបាទជំរាបសួរបាទជំរាបសួរប្រិមិត្តវិទ្យុអាស៊ីសេរីទាំងអស់ជាទីនឹករលឹកប្រវត្តិសាវតាតាំងពីកិច្ចព្រមព្រៀងទីក្រុងប៉ារីស1993ដែលប្រទេសកម្ពុជាបានធានាអាងជាប្រទេសដែលមានចែងក្នុងរដ្ឋធម្មនុញ្ញទៅទៀតគឺជាប្រទេសដែលគោរពសិទ្ធិមនុស្សនិងរបបប្រជាធិបតេយ្យសេរីគឺមិនដែលធ្លាប់ឃើញថាមានការរំលោភយ៉ាងកំរោលយ៉ាងធ្ងន់ធ្ងរបំផុតទៅលើជីវិតឯកជនហៅថាការសម្ងាត់ឯកជនក្នុងរយៈពេលជាង30ឆ្នាំកន្លងមកនេះគឺថាសម្បើមណាស់ហើយម្នាក់ម្នាក់តែងតែយើងមើលសាវតាឃើញហើយលិចលឺរឿងនេះរឿងនោះថតតាំងពីរឿងឯកជនរឿងស្រីញីរឿងបញ្ហាគឺថាបុគ្គលសុទ្ធសាធរបស់គេយកមកអារឿងគ្រាន់តែលួចថតហ្នឹងក៏ជាមានទោសទៅហើយបែរជាយករឿងអាស្រូវទាំងអស់ហ្នឹងយកទៅលាតត្រដាងដើម្បីវាយប្រហារធ្វើមូលបង្កាច់ទៀតគឺថាជារឿងមួយដែលថាធ្ងន់ធ្ងរមែនទែនហើយយើងឃើញហើយគឺសាវតានេះយើងឃើញតាំងពីរឿងអាស័យហាអីហ្នឹងដែលមានថតវីដេអូលួចសម្លេងថ្នាក់ដឹកនាំជាពិសេសគឺបបប្រឆាំងតែម្ដងត្រូវគេហៅថាតាម harassment គឺថាតាមផ្ដន់ទាតាមកោសគ្រោះកម្មធ្វើបាបកម្មធ្វើទុកបុកម្នេញគ្រប់បែបយ៉ាងទាំងអស់ហើយលួចស្ដាប់ពេលណាអីពេលណាតាមទំនឹងចិត្តតាមអំពើចិត្តដែរដែលថ្នាក់ដឹកនាំដែលរបបដែលគ្មានហៅថាគ្មានច្បាប់តែម្ដងគាត់ថាគ្មានច្បាប់តែម្ដងអញ្ចឹងហើយយើងឃើញហើយអាស័យហាអ្នកណាក៏គេសង្ស័យថាអាស័យហាហ្នឹងគឺដាក់ដឹកនាំកម្ពុជាហើយគឺលោកហ៊ុនសែនក៏មិនតែគេគ្មានភ័ស្តុតាងគេគ្មានអ្វីទាំងអស់ក៏ប៉ុន្តែកម្ពុជាវាតន់ជន់កែងបាទកម្ពុជាតន់ជន់កែងនៅត្រង់ថាបន្ទាប់ពីមានការសង្ស័យគ្រប់បែបយ៉ាងដោយគ្មានភ័ស្តុតាងដែលគេជឿថាភាគច្រើនគឺការលួចសន្តិនិកស្ដាប់អីទាំងអស់ហ្នឹងគឺលោកនាយករដ្ឋមន្ត្រីបញ្ជាតែម្ដងបែរជាលើកនេះគាត់បង្ហាញមុខដោយខ្លួនឯងតែម្ដងបាទអញ្ចឹងកម្ពុជាពិតជាមានពិតគឺថាមហាជនបានមើលឃើញយ៉ាងច្បាស់គឺការជ្រៀតចូលដោយគ្មានការអនុញ្ញាតដោយកំរោលចូលទៅក្នុងកិច្ចសន្ទនាហើយកិច្ចសន្ទនានេះមិនមែនជាប្រជុំឯកជនទេមិនមែនទេមិនមែនប្រជុំឯកជនគឺជាកិច្ចការប្រជុំរបស់ក្រុមគណៈបកដែរទោះបីគណៈបកនេះត្រូវបានរំលាយមែនក៏ប៉ុន្តែលើផ្លូវទស្សនវិជ្ជាផ្លូវនៃរដ្ឋធម្មនុញ្ញកម្ពុជាគណៈបកនេះនៅតែមានសុពលភាពដោយសារតែការរំលាយតាមផ្លូវច្បាប់នេះគឺវាកំរោលក៏ដូចជារំលោភធ្ងន់ធ្ងរនឹងរំលោភធ្ងន់ធ្ងរតែរឿងទស្សនវិជ្ជាហ្នឹងខ្ញុំអត់ចង់ចូលស៊ីជម្រៅទេអញ្ចឹងខ្ញុំចង់ជម្រាបលោកជនច័ន្ទបុត្រនិងប្រិមិត្តវិទ្យុអាស៊ីសេរីថាក្រៅពីមាត្រាទាំងឡាយដែលលោកជនជាតិបាត់បានលើកឡើងគឺសិទ្ធិនៃឯកជនឯកជនភាពរបស់ប្រជាពលរដ្ឋខ្មែរទាំងអស់ត្រូវបានធានាការពារមាត្រាទី40នៃរដ្ឋធម្មនុញ្ញមាត្រាដែលមួយចំនួនដូចជា301ក្នុងបទច្បាប់ព្រហ្មទណ្ឌច្បាប់ទូកមានគុំជាដើមហ្នឹងក៏នៅមានមាត្រាមួយទៀតបាទខ្ញុំសូមបន្ថែមលើមាត្រាមួយទៀតដើម្បីអានជូនពីព្រោះខ្ញុំនិយាយឲ្យយោងច្បាប់កុំឲ្យគេថាយើងដែលពួកដែលរត់ទន្ទិញ
មាត់ដូចជាកើតរិទ្ធរដ្ឋមន្ត្រីយុតិធធចិនម៉ាលីនក៏ដូចជាស្អីប្រធានគណៈកម្មការសិទ្ធិមនុស្សអីនោះស្អីខ្ញុំមិនចង់លើកឈ្មោះទេថាវាអត់វិញនិយាយឲ្យតែចាប់ចងអ្នកក៏ប្រឆាំងស្អីស្អីគឺនិយាយនីតិរដ្ឋនីតិរដ្ឋក៏ឥឡូវនេះនីតិរដ្ឋសុំករណីនេះទៅជាករណីនីតិរដ្ឋដែលមានភ័ស្តុតាងមិនធំជាភ័ស្តុតាងជាក់ស្ដែងទេគឺជាបົດល្មើសជាក់ស្ដែងតែម្ដងបົດល្មើសជាក់ស្ដែងនេះអ្នកណាក៏មើលឃើញទៀតគឺថាលោកនាយករដ្ឋមន្ត្រីចូលទៅក្នុងកិច្ចប្រជុំគេដោយឆៅហើយរួចហើយបើបានធ្វើការដែលគ្មានការគេហៅថាយល់ព្រមពីភិក្ខីដែលគេចូលរួមហ្នឹងអញ្ចឹងហើយមេត្រាទី318នៃច្បាប់ព្រហ្មទណ្ឌច្បាប់ព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាក៏បាននិយាយដែរដែរបົດប៉ះពាល់ដល់ការសម្ងាត់នៃការសន្ទនាទូរស័ព្ទសន្ទនាទូរស័ព្ទប៉ុន្តែអានេះគឺការប្រជុំ Zoom ក៏ជាការសន្ទនាដែរសន្ទនាតាមឆាតតាមទូរស័ព្ទតាមទូរស័ព្ទដែរគឺអំពើប្រព្រឹត្តដោយគំនិតទុច្ចរិតស្ដាប់ឬធ្វើឲ្យច្របូកច្របល់ការសន្ទនាតាមទូរស័ព្ទត្រូវផ្ដន់ទាទោសដាក់ពន្ធនាគារពី1ខែដល់1ឆ្នាំនិងពិន័យជាប្រាក់ពី100,000ទៅ2,000,000 រៀលបាទអញ្ចឹងហើយយើងឃើញហើយគឺថាអញ្ចឹងច្បាប់ទាំងអស់ហ្នឹងដែលយើងឃើញថាមានចែងទាំងអស់អញ្ចឹងអស់លោកដែលអួតអំពីនីតិរដ្ឋហ្នឹងហើយយើងឃើញលោកជនចិត្តបុតក៏បានរំលឹកអំពីករណី Watergate ដែលធ្វើឲ្យប្រធានាធិបតី Nixon ត្រូវធ្លាក់តំណែងគ្រាន់តែក្នុងយុទ្ធនាការបោះឆ្នោតហ្នឹងគឺក្រុមរបស់គាត់បានទៅលួចថតនៅទីស្នាក់ការ headquarter របស់គណៈបកប្រជាធិបតេយ្យហ្នឹងលួចថតដើម្បីដឹងអំពីយុទ្ធសាស្ត្របោះឆ្នោតរបស់គណៈបកប្រជាធិបតេយ្យដែលជាគណៈបកប្រឆាំងជាមួយនឹងគណៈបកសាធារណរដ្ឋរបស់លោកប្រធានាធិបតី Nixon ក៏មិនត្រឹមតែប៉ុណ្្នឹងលោក Nixon បានបញ្ជាឲ្យ cover បានន័យថាឲ្យលាក់បាំងពុំឲ្យបែកការរឿងនឹងទូបីជាមានការគេរកឃើញហើយក៏បញ្ជាឲ្យលាក់បាំងអញ្ចឹងហើយបានរហូតដល់រដ្ឋសភាសហរដ្ឋអាមេរិកព្រឹទ្ធសភាសហរដ្ឋអាមេរិកក៏ដូចជាតុលាការកំពូលនឹងចូលពាក់ព័ន្ធហើយចេញបញ្ជាជាប្រចាំរហូតដល់ដាក់គៀបសង្កត់រហូតដល់លោកប្រធានាធិបតី Nixon មានជំរើសតែមួយគត់គឺលាឈប់ពីតំណែងបើមិនលាឈប់ពីតំណែងទេនៅពេលដែលគេព្រឹកសភាធ្វើ impeachment ច្បាស់ជា 100% ហើយគឺគាត់ត្រូវធ្វើ impeachment បានហើយត្រូវគេដាក់ទោសបាទដាក់ទោសអញ្ចឹងហើយដើម្បីជៀសវាងពីការដាក់ទោសគាត់លាឈប់ពីតំណែងក៏ប៉ុន្តែនៅប្រទេសកម្ពុជាដោយសារប្រព័ន្ធនយោបាយវាគ្មានគេហៅថាការតុល្យភាពរវាងអំណាចរដ្ឋសភាអំណាចនីតិប្រតិបត្តិនិងអំណាចតុលាការធ្វើឲ្យលោកខុនសានជិះសេះលេងដៃដំឡងកន្លងមកយើងសង្ស័យគ្រប់គ្នាតែឥឡូវនេះលែងជាការសង្ស័យហើយវាគឺជាភស្តុតាងជាក់ស្ដែងវាជាការបិទល្មើសជាក់ស្ដែងដែលយើងគួរតែទាំងតុលាការក៏ដូចជាអាជ្ញាធរជាពិសេសគឺនៅបើសារអរំរេចវិញគេហៅថាអគ្គប្រិយអាជ្ញាយើងAttorney General ហ្នឹងគេចាត់ការឲ្យទុបបីប្រធានទី3ក៏ដោយគេមិនអនុញ្ញាតឲ្យមានការរំលោភច្បាប់ដោយកម្រោលបែបនេះហ្នឹងអញ្ចឹងហើយយើងក្នុងរឿងនេះសូមឲ្យអាជ្ញាធរចេញមុខមកដើម្បីធ្វើការដោះស្រាយបញ្ហាហ្នឹងក៏ប៉ុន្តែនិយាយអស់ទៅយើងក៏មានឃើញចំណុចមួយកុំឲ្យថាការចោតប្រកាន់យើងចិត្តចោតប្រកាន់ចោតប្រកាន់គាត់មានចំណុចដោះខ្លួនមួយដែរនិយាយថងថាមាត្រាទី301នៃការបတ်ស្ដាប់និងថតពាក្យសម្ដីឯកជនដែលលោកជនច្បាប់បានលើកឡើងហ្នឹងនៅឃ្លាចុងក្រោយក៏គាត់បាននិយាយដែរគេនិយាយដែរថាត្រូវបានសន្មតជាការព្រមព្រៀងប្រសិនបុគ្គលដែលពាក់ព័ន្ធនេះបានទទួលដំណឹងពីការស្ដាប់និងថតហើយបុគ្គលនោះមិនបានជំទាស់នោះអញ្ចឹងខ្ញុំមើលឃើញក្នុងថេបហ្នឹងនៅពេលដែលហ៊ុនសែនចូលមកដោយភាពផ្អើលគ្រប់គ្នាក៏ប៉ុន្តែបែរជាលោកហៅថាលោកប្រធានអង្គប្រជុំហ្នឹងលោកឡុងរីហ្នឹងគាត់សួរថាគាត់អាចនិយាយបានអត់អញ្ចឹងលោកឡុងរីក៏អនុញ្ញាតឲ្យគាត់និយាយដែរអញ្ចឹងហើយក៏មានការអនុញ្ញាតអញ្ចឹងករណីមានការបន្ទូបន្ថយប៉ុន្តែបន្ទូបន្ថយតែក្នុងករណីហ្នឹងទេវាមានករណីផ្សេងទៀតឧទាហរណ៍លោកថាលោកស្ដាប់តែអញ្ចឹង20 30ដង50ដងតែអញ្ចឹងមានការមានអនុញ្ញាតបាទគាត់អត់មានសុំច្បាប់គេហើយគាត់បាននិយាយតាមករណីឯណាគាត់លួចស្ដាប់រឿងមូសខួរឿងអីផ្សេងផ្សេង20 30អញ្ចឹងករណីមួយនេះអាចគាត់មានការបន្ទូបន្ថយដោយសារតែប្រធានអង្គប្រជុំយ៉ាងណាក៏បានអនុញ្ញាតក៏ប៉ុន្តែជុំ20 30ករណីហោះចុះ
មករាប់រយករណីដែលលួចថតសម្លេងគេធ្វើឲ្យគេជួចលួចថតសម្លេងតាំងពីលោកអបនយោរដ្ឋមន្ត្រីលឺឡៃស្រេងលោកសម្លួចថតសម្លេងលោកកឹមសុខាលួចសម្លេងអ្នកនេះអ្នកនោះធ្វើឲ្យសង្គមចបុកចបល់ម្នាក់ម្នាក់រស់ក្នុងការភ័យខ្លាចម្នាក់រស់ក្នុងការហៅថាភ្នែកនឹងកញ្ចឹងកគឺថានិយាយអីក៏មិនហ៊ាននិយាយរបបសង្គមអីធ្វើឲ្យភ័យភិតគឺភ័យខ្លាចដល់ម្លឹងម្លឹងហើយអួតខាងឡើងម្ដងគឺនីតិរដ្ឋចិនម៉ាលិននីតិរដ្ឋកោតរិទ្ធនេះគឺជានីតិរដ្ឋដែលកំរោលតែសម្រាប់បកប្រឆាំងតែប៉ុណ្ណោះបាទបាទអរគុណលោកបណ្ឌិតសុននរោបាទលោកអ្នកនាងកញ្ញាដែលកំពុងតែតាមដានការផ្សាយផ្ទាល់របស់យើងនេះបើសិនជាលោកអ្នកនាងកញ្ញាមានសំណួរឬក៏មានទស្សនៈផ្សេងផ្សេងដែលចង់ចូលរួមសូមដាក់លេខនៅក្នុង comment ក្រុមការងាររបស់យើងនឹងហៅទៅលោកអ្នកនាងវិញដើម្បីឲ្យបានចូលរួមបញ្ចេញជាយោបល់ឬមួយក៏សួរជាសំណួរខ្ញុំបាទក៏ឆ្លៀតឱកាសនេះចង់ជម្រាបលោកអ្នកស្ដាប់ផងដែរថាការផ្សាយរបស់យើងនារាត្រីនេះដូចរាត្រីសប្តាហ៍ដែរយើងនឹងមានការផ្សាយ90នាទី60នាទីដំបូងគឺជាការផ្សាយលើបណ្ដាញសង្គម YouTube Facebook ហើយនឹងការផ្សាយលើរលកធាតុអាកាសខ្លីបន្ទាប់មកទៀត30នាទីចុងក្រោយគឺផ្សាយតែលើបណ្ដាញសង្គមទេហើយនៅក្នុងការផ្សាយលើបណ្ដាញសង្គម30នាទីនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់ជាមួយលោកលងរីតែម្ដងភាគីចូលរួមដែលថ្ងៃដែលលោកហ៊ុនសែនចូលទៅក្នុងកិច្ចប្រជុំនឹងខ្ញុំចង់ដឹងថាតើលោកលងរីនឹងមានទស្សនៈយ៉ាងណាដែរជំវិញការដែលលោកហ៊ុនសែនចូលរួមនេះហើយការដែលលោកព្រមអនុញ្ញាតឲ្យលោកហ៊ុនសែនចូលរួមនេះហើយបន្ទាប់មកទៀតនឹងថាតើលោកមានប្រតិកម្មបែបណាដែរចំពោះរឿងដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោះសារថ្មីថ្មីនេះឥឡូវងាកមកវាគ្មិនរបស់យើងដែលកំពុងតែផ្សាយផ្ទាល់នេះវិញម្ដងប្រគុណម្ចាស់បើមើលទៅនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងគឺខុសទាំងច្បាប់4ច្បាប់3ក៏ប៉ុន្តែច្បាប់1នោះមាន2មេត្រាលោកបណ្ឌិតសុនារោបានបន្ថែមមួយមេត្រាទៀតគឺ318មិនចឹងលោកបណ្ឌិតបាទ318មួយទៀតគឺរំលោភច្បាប់រដ្ឋធម្មនុញ្ញផងរំលោភច្បាប់ក្រមព្រហ្មទណ្ឌកម្ពុជាមេត្រា301មេត្រា318ដែលលោកបណ្ឌិតសុនារោបន្ថែមនេះក្រៅទៅពីនឹងទេគឺរំលោភដល់ច្បាប់គ្រប់គ្រងទូរគមនាគមន៍នឹងផងដែរតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគួរជាប់គុកទេឬមួយគួរលាលែងចេញពីតំណែងទេប្រគុណម្ចាស់គិតមិនក្លាហានដល់ប៉ុណ្្នឹងទេពូបើតាមមានអ្នកណាក្លាហានអនុវត្តច្បាប់ដើម្បីចាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដាក់គុកតាមច្បាប់អស់នឹងទេមានរឿងពីរបើនិយាយពីរឿងលាលែងអានឹងជាឆន្ទៈទើលខ្លួនប៉ុន្តែហ៊ុនសែនអត់មានឆន្ទៈមិនក្លាហានដល់ប៉ុណ្្នឹងទេដល់ទិដ្ឋភាពទី2គឺនិយាយពីទិដ្ឋភាពច្បាប់បើនិយាយពីទិដ្ឋភាពច្បាប់គេលើកពីរឿងនីតិរដ្ឋបើលើកពីនីតិរដ្ឋមានន័យថាភាពស្មើមុខគ្នាចំពោះមុខច្បាប់ហើយការអនុវត្តដោយស្មើភាពមិនមានស្តង់ដារពីរអាហ្នឹងឃើញយើងឃើញច្បាស់ណាតែនិយាយពីទស្សនវិជ្ជាច្បាប់និងទស្សនវិជ្ជាសេនតធឿបទើបខ្លួនដែលលោកជនច័ន្ទបតបានលើកឡើងពីខាងដើមពីសុជីវធម៌អើពាក្យសុជីវធម៌មួយម៉ាត់នឹងមានន័យថាជីវិតស្មើប្រក្រតីដោយអំពើល្អប៉ុនជីវិតហ៊ុនសែនមានប្រក្រតីដោយអំពើល្អវាអត់មានដូច្នេះយើងមើលអាជីវិតទើបខ្លួនជាជីវិតឯកជនហ្នឹងក៏វាមិនឃើញមានស្អីដែលយើងអាចយកមកមើលបានថាគឺជាមនុស្សក្លាហានល្មមថាអាចធ្វើអំពើអាក្រក់ហើយហ៊ានទទួលស្គាល់ចំណុចនេះស្មាទាញទិលហេកនតិចសិនបើចំពោះពីខុសសងវិញពីគុកសងអង្គណាដែលបានដឹងខ្លួនឯងថាមានទុះត្រូវទៅសន្ដែងអបັດសន្ដែងអបັດនឹងមានន័យថាទុះដែលខ្លួនឯងធ្វើខុសត្រូវទៅសារភាពប្រាប់គេប៉ុនហ៊ុនសែនគាត់ហ៊ានសន្ដែងគាត់សន្ដែងនឹងមិនមែនដោយសុតិចិត្តទេសន្ដែងថាគាត់លួចស្ដាប់គេឧត្តមពីដងគាត់ប្រាប់ថានឹងគាត់ធ្វើអញ្ចឹងអានឹងជាការសន្ដែងប៉ុនបើពីគុកសងពេលដែលលោកសន្ដែងប្រាប់ភិក្ខុអង្គណាដែលបរិសុទ្ធថាថ្ងៃនេះខ្ញុំកណាជាភិក្ខុខ្ចីប្រសាបានប្រព្រឹត្តខុសត្រូវទូហបាត់នេះមួយចឹងសូមលោកម្ចាស់មេត្តាទទួលស្គាល់ថាខ្ញុំកណាបានធ្វើខុសបានលោកដែលបរិសុទ្ធនោះគេប្រាប់វិញថាបានឃើញហើយអវសោឯងនឹងបានធ្វើកំហុសនឹងមែនប៉ុន្តែអាកំហុសនឹងជົບធ្វើទីណាបានភិក្ខុខ្ចីប្រសាលោកឆ្លើយវិញថាអមភិនទេករណាលោកម្ចាស់ខ្ញុំជົບធ្វើហើយប៉ុន្តែហ៊ុនសែនអត់មានធ្វើអញ្ចឹងឯណាគ្រាន់តែប្រាប់ថាគិតបានលួចស្ដាប់គេប៉ុន្តែអត់គិតអត់បានសន្យាជាមួយក្រុមមនុស្សថាគិតជົບធ្វើអញ្ចឹងអត់បានសន្យាប៉ុន្តែភិក្ខុសងវិញពេលដែលធ្វើខុសទៅសារភាពប្រាប់គេសារភាពប្រាប់គេហើយសមាទានកម្មយកក្នុងចិត្តខ្លួនឯងថាជົບធ្វើអញ្ចឹងទៀតប៉ុន្តែហ៊ុនសែនអត់ទើនធ្វើអានឹងឯងប៉ុន្តែងាកមករឿងផ្លូវច្បាប់វិញផ្លូវច្បាប់បើដើម្បីឲ្យបង្ហាញទៅសហគមន៍ជាតិនិងអន្តរជាតិឲ្យគេគោរពថាអ្វីដែលជាសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលហ៊ុនសែនថាដើរតាមគោលការណ៍នីតិរដ្ឋនិងប្រជាធិបតេយ្យត្រូវទាញយកច្បាប់អនុវត្ត
តុលាការកំពូលត្រូវចេញមកធ្វើការចាត់វិធានការទៅលើបញ្ហានេះបើសិនជាហ៊ុនសែនអាចធ្វើអញ្ចឹងបានអ្នកផ្សេងក៏គេអាចធ្វើអញ្ចឹងបានហេតុអីបាននៅក្នុងសង្គមកម្ពុជាថាពលរដ្ឋខ្មែរទាំងពីរភេទទាំងថ្នាក់ដឹកនាំទាំងពលរដ្ឋសាមញ្ញធម្មតាត្រូវនៅពីក្រមច្បាប់ហើយបើនៅពីក្រមច្បាប់ហ៊ុនសែនយកច្បាប់ទៅត្រៀមអង្គុយអញ្ចឹងមិនអនុវត្តហើយបើសិនជាមិនយកច្បាប់អនុវត្តអញ្ចឹងចង់បង្ហាញគេតាមសេចក្តីថ្លែងការណ៍មកពន់ទំពឿថាកម្ពុជានីតិរដ្ឋក៏គេអត់ជឿដែរហើយឥឡូវយើងអាចពន្យាសេចក្តីស្វែងយល់បន្ថែមបានថានៅក្នុងសង្គមកម្ពុជាអំពើពុករលួយមិនមែនធម្មតាទេនាយករដ្ឋមន្ត្រីនេះធ្វើឥឡូវយើងឃើញប៉ុណ្ណឹងយើងអាចវាយសេចក្តីបានណាការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចទៅឲ្យជនបរទេសជាង3លានហិកតានៅទូទាំងប្រទេសជាតិកម្ពុជាក៏ជាទង្វើបានផលប្រយោជន៍ទៅលើនាយករដ្ឋមន្ត្រីការចាប់អ្នកតស៊ូមតិអ្នកម្ចាស់ដីរងគ្រោះដោយសារដីធ្លីក៏ជាការបញ្ជារបស់ហ៊ុនសែនដើម្បីយកដីឲ្យកូនគាត់ដល់ពេលយើងឃើញរឿងមួយនេះណាយើងអាចពន្យាសេចក្តីបានព្រៀបបានដូចជាកញ្ចក់ពន្យានេះគឺជាកែវពន្យាកែវពន្យាក្នុងសង្គមខ្មែរពីលដែលហ៊ុនសែនបានធ្វើរឿងនេះមួយគឺយើងអាចពន្យាថាភាពច្របូកច្របល់ស្មុគគ្រោកនៅសង្គមខ្មែរមិនមែនកើតឡើងដោយសារពរដ្ឋទួនខ្សោយទេហើយក៏មិនមែនកើតឡើងដោយសារមន្ត្រីរាជការដែរគឺកើតឡើងដោយសារនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកនឹមគេធ្វើហើយបើមានកែវពន្យាប៉ុណ្ណឹងហើយប្រជាពលរដ្ឋខ្មែរអាចមានឱកាសមើលឃើញប៉ុណ្ណឹងហើយបើមានលទ្ធភាពគ្រប់គ្រាន់ក្នុងការផ្ដល់ឲ្យប្រជាពលរដ្ឋគេរើសរមនេះល្អមកដឹកនឹមគេគេឈប់ឬគេងក់ហើយគេឈប់ឬគេងក់យកមកឲ្យដល់លក់ឆ្នាំទីដែរពីព្រោះវាអត់មាននីសម្រាប់សេចក្តីសុខរបស់ប្រជាពលរដ្ឋទេចំពោះអាត្មារឿងនេះត្រូវធ្វើ3ទី1តឡាកាត្រូវចាត់វិធានការស៊ើបអង្កេតឲ្យបានត្រឹមត្រូវទី2ហ៊ុនសែនខ្លួនឯងត្រូវហ៊ានទទួលស្គាល់កំហុសហើយសមាលាប្រាប់ពលរដ្ឋថាខ្លួនបានប្រព្រឹត្តកំហុសក្នុងនាមជាអ្នកដឹកនាំហើយផ្ដាំផ្ញើសូមកុំឲ្យមានដឹកនាំក្នុងគណៈបកប្រឆាំងក្តីគណៈបកដីក្តីប្រជាពលរដ្ឋខ្មែរដែលត្រៀមខ្លួនខ្លាចទៅជាមានដឹកនាំក្តីកុំធ្វើគំរូតាមគាត់ព្រោះគាត់គឺជាគំរូមេដឹកនាំដែលបង្កការឈឺចាប់ជាលក្ខណៈជីវិតឯកជនផងជាលក្ខណៈប្រទេសជាតិផងជាលក្ខណៈប្រទេសជាតិការបង្កការឈឺចាប់របស់ហ៊ុនសែនពីសេដ្ឋកិច្ច 7.6% មកនៅ 0.9% គឺជាការឈឺចាប់មួយពីមានការងារធ្វើពីមានសន្តិការដំណើរការទស្សនៈដំណើរការស្រោលុបបានហ៊ុនសែនធ្វើឲ្យមានបញ្ហានេះគឺជាការឈឺចាប់រួមរបស់ជាតិអញ្ចឹងបើសិនជាហ៊ុនសែនហ៊ានសមាលាទូហ៊ានទទួលកំហុសចំពោះមុខប្រជាពលរដ្ឋអានឹងប្រជាពលរដ្ឋនៅនឹកអាណិតអាសូរខ្លះព្រោះពលរដ្ឋខ្មែរគឺជាពលរដ្ឋដែលពូពេញទៅដោយក្តីមេត្តាបើហ៊ុនសែនហ៊ានធ្វើប៉ុណ្ណឹងចង់មិនចង់ក៏នៅមានគេអាណិតដោយរបបពលពតអញ្ចឹងដែរពលពតសម្រាប់បងប្អូនគេអស់ប៉ុន្តែពលពតហ៊ានទទួលកំហុសខ្លួនឯងខ្លះក៏យើងមានការអាណិតអាសូរខ្លះទៅចំណុចទី3ពលរដ្ឋខ្មែរខ្លួនឯងត្រូវហ៊ានកាត់ទូហ៊ុនសែនកាត់ទូហ៊ុនសែនដោយជំរុញតស៊ូមតិអោយរដ្ឋាភិបាលអោយតុលាការនឹងអនុវត្តច្បាប់ឲ្យសមភាពហេតុអីបានពលរដ្ឋក្រិនតតស៊ូមតិនៅការពីដីរបស់ខ្លួនត្រូវបានចាប់ដាក់ពន្ធនាគារម្សិលមិញរាប់សិបនាក់ហើយចោះហ៊ុនសែនដែលប្រព្រឹត្តកំហុសបង្កការឈឺចាប់ជាលក្ខណៈទ្រង់ទ្រាយជាតិនិងអន្តរជាតិទ្រង់ទ្រាយអន្តរជាតិគឺហ៊ុនសែនបង្កការភ័យខ្លាចដល់អន្តរជាតិរឿងកាច់បញ្ហាលៀងលុយក៏ខ្វក់និងបញ្ហានៃការដាក់ទឹកចិនអចិន្ត្រៃយ៍រឿងទឹកចិនអចិន្ត្រៃយ៍រឿងវត្តមានចិនអចិន្ត្រៃយ៍គេមើលក្នុងទម្រង់3ទម្រង់ទី1ការបញ្ជូនជនជាតិចិនមកដោយសេរីទម្រង់ទី2ចិនដឹកលុយមកតាមពលានយន្តហោះតង់លៀនតង់លៀនទម្រង់ទី3មើលសំណងរូបវ័នរបស់ជនជាតិចិនដែលធ្វើនៅក្នុងស្រុកខ្មែរនេះគឺជាវត្តមានអចិន្ត្រៃយ៍ដូច្នេះពលរដ្ឋខ្មែរត្រូវមើលណាញាតិញោមបើយើងទុកបុគ្គលម្នាក់នេះមិនអោយគិតសារភាពមិនអោយគិតងាកមកធ្វើអំពើល្អវិញណាយើងឈឺចាប់អត់ចប់ទេដូច្នេះត្រូវតាហ៊ានចូលរួមទាមទារឲ្យហ៊ុនសែនទទួលកិត្តិកម្មបើមិនក្លាហានប៉ុន្តែអាត្មាជឿថាហ៊ុនសែនមិនក្លាហានសមាលាទូហើយនឹងចុះចាញ់ពីម្នែងទេមានតែយើងទេអ្នកធ្វើយើងធ្វើគឺកាត់ទូសនៅក្នុងជើងអុលដៃយកចង្អុលដៃទៅកាត់ទូសនៅទីបោះឆ្នោតបើទុកចង្អុលដៃយើងក្រិនចង្អុលខ្មោចអត់មាននីអានេះគេហៅដៃចង្អុលខ្មោចប៉ុន្តែបើយើងចង្អុលដៃនេះទៅហ៊ុនសែនអាចកើតខ្មោចដែរណាព្រោះខ្មោចដែលកើតងើបកិត្តិយសមែនទេហ៊ុនសែនប្រៀបបានដូចមនុស្សងើបទាំងរស់ហើយព្រោះកិត្តិយសគេឈ្មោះគេបើមើលវ័យក្នុង Google មកស្លឹកអំពើពុករលួយក្នុងរបបហ៊ុនសែនគ្រប់អត្តបទទាំងអស់ឃើញឈ្មោះហ៊ុនសែនស្អុយឈ្មោះហ៊ុនសែនស្អុយអញ្ចឹងមានន័យថាវាងើបរួយហើយឈ្មោះហ្នឹងវានៅសល់តែជីវិតទេប៉ុន្តែបើនិយាយពីឈ្មោះវាងើបរួយបាត់ទៅហើយហើយបើឈ្មោះងើបអស់ប៉ុណ្ណឹងហើយសមរទុះដង្ហើមចុងក្រោយនេះហ៊ុនសែនគ្មានអីសល់ទេដើម្បីឲ្យសល់ការណិតអសុរខ្លះងាកមកធ្វើរឿងល្អធ្វើរឿងត្រឹមត្រូវហើយបើបានតែចូលទៅស្ដាប់មានបំណងចង់សម្របសម្រួលនយោបាយអាត្មាគឺថាវាជាពេលវេលាដែរដើម្បីកាត់បន្ថយការឈឺចាប់តង់អាត្មាតង់ប្រជាពលរដ្ឋទូទៅជាពេលវេលាដែលហ៊ុនសែនត្រូវគិតដែរ
បើអាចទៅអង្គុយស្ដាប់ជាមួយសកម្មជនដែលខ្លួនគិតធ្លាប់តែលើកឡើងថាជាបុរសដែលមានអំណាចខ្ពស់បំផុតប៉ុនចុងក្រោយទៅលោកស្ដាប់កូនក្មេងប្រជុំខ្មែរចាត់ទុកថាជាកូនក្មេងព្រោះសកម្មជនគ្រាន់តែមានលងរីជាបង្គោលប៉ុន្តែលងរីទៅស្ដាប់ពួកសកម្មជនតាហ៊ុនសែនថ្នាក់ដឹកនាំប្រទេសហើយធ្វើការជាមួយអន្តរជាតិដល់ពេលទៅធ្វើការមែនទែនទៅស្ដាប់សកម្មជនទៅស្ដាប់កូនក្មេងប្រជុំអញ្ចឹងមានន័យថាចាត់ហ៊ុនសែននៅក្មេងយើងមិនស្រួលក្មេងចឹងគាត់អរគុណប្រគល់ម្ចាស់ដែលបានបកស្រាយចំណុចនេះហើយយើងនឹងចាំមើលទាំងអស់គ្នាតើច្បាប់នៅប្រទេសកម្ពុជាតើកម្ពុជាជាប្រទេសនិរដ្ឋនីតិរដ្ឋដែរទេដែលអាចនឹងចាត់ការទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចផ្ទុយនឹងច្បាប់បានទេផ្ទុយនឹងរដ្ឋធម្មនុញ្ញផ្ទុយនឹងច្បាប់ទូរគមនាគមន៍ផ្ទុយនឹងក្រមព្រំប្រទានកម្ពុជាយើងនឹងមើលចំណុចនេះទាំងអស់គ្នាទៅថ្ងៃមុខតើតើកម្ពុជាជានីតិរដ្ឋទេតើហ៊ានកាត់ទោសហ៊ានចាប់លោកនាយករដ្ឋមន្ត្រីហ៊ុនដាក់គុកដែរឬយ៉ាងណាឥឡូវងាកមករឿងតាក់ទងនឹងរឿងការដែលលោកលោបលួចចូលស្ដាប់កិច្ចសន្ទនានេះដែរគាត់តែលួចចូលស្ដាប់កិច្ចសន្ទនាគេភ្លាមហ្នឹងលោកចាប់ផ្ដើមបណ្ដៅគេអំពីរឿងសិលធម៌អំពីរឿងគុណធម៌ខ្ញុំចង់ចាក់សម្លេងនេះនៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចូលស្ដាប់ហ្នឹងហើយលោកនិយាយអំពីរឿងគុណធម៌អំពីសិលធម៌ហ្នឹងបន្តិចខ្ញុំចង់ដាច់នៅត្រង់ថាយើងជាមេដឹកនាំគេហើយបែរជាយើងមិនអាចមានសមត្ថភាពគ្រប់គ្រងនៅក្នុងការទប់គេហៅថាទប់មិនមែនជាការបិទមាត់ទេក៏ប៉ុន្តែនេះវាជាគុណធម៌វាជាសីលធម៌របស់មនុស្សបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលដែលចូលទៅលួចចូលទៅក្នុងផ្ទះគេហើយប្រាប់ម្ចាស់ផ្ទះគេអំពីរឿងសិលធម៌និងគុណធម៌សម្ដីសម្ដៅនឹងឲ្យសំរុំអីជាដើមតាមពិតយុគមិញនេះថ្ងៃនៅប្រទេសកម្ពុជានេះគឺលោកប្រើសម្ដីនឹងខ្លាំងខ្លាំងសម្បើមណាហាអាមើងអីជាដើមក៏ប៉ុន្តែលោកធ្លាប់ថាតែអញ្ចឹងទេនេះជាសម្ដីដែលលោកធ្លាប់និយាយកន្លងមកអំពីរឿងនៅពេលដែលលោកនិយាយអំពីរឿងសិលធម៌នឹងធ្វើឲ្យខ្ញុំនឹកឃើញថាតើមនុស្សម្នាក់ដែលធ្លាប់តែប្រើសម្ដីបែបនេះនឹងដែលខ្ញុំបាទនឹងចាក់ជូនលោកនាងបន្តិចទៀតនេះតើតើអាចមានតម្លៃទេនៅពេលដែលលោកខ្លួនឯងប្រើសម្ដីបែបនេះខ្លួនឯងហើយចាប់ផ្ដើមទៅនិយាយអំពីគុណធម៌អំពីសីលធម៌ដល់អ្នកដទៃនេះបាទប្រហែលជាក្រុមជាងយើងរៀបចំមិនទាន់បើសិនជាតាមពិតយើងរៀបចំរួចទៅហើយក៏ប៉ុន្តែប្រហែលជាម្នាក់ឯងធ្វើការពីចម្ងាយជាមួយខ្ញុំនឹងគឺថាប្រហែលជាដូរមិនទាន់ឥឡូវបើសិនជាដូរទាន់សូមអញ្ជើញចាក់សម្លេងដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិយាយអំពីប្រើសម្ដីគ្រូតគ្រាតដែលលោកធ្លាប់ធ្វើកន្លងមកនេះបាទអូខេយើងនៅតែចាក់មិនទាន់ចេញទេក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះយើងធ្លាប់ឮទាំងអស់គ្នាហើយធ្លាប់ជេរគេជាឯងសិតតែអាសិតតែមឹងសិតតែអាចឹងរៃសិតតែអាកបត់ជាតិសិតតែអាស្អីគ្រប់យ៉ាងទាំងអស់ហ្នឹងគឺថាច្រើនណាស់តើលោកបណ្ឌិតសុនារោនៅពេលដែលមនុស្សម្នាក់ចូលទៅលួចស្ដាប់កិច្ចសន្ទនារបស់គេហើយជាមនុស្សម្នាក់ដែលធ្លាប់តែជេរគេជាឯងតាមបណ្ដាញសង្គមតាមទីសាធារណៈតែអញ្ចឹងសូម្បីតែក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតហ្នឹងក៏លោកឆ្លៀតដែរដូចថ្ងៃហ្នឹងអញ្ចឹងខែប្រកាសការចាក់វ៉ាក់សាំងអីហ្នឹងក៏លោកឆ្លៀតជាគេជាឯងហើយលោកទទួលស្គាល់ខ្លួនឯងទៀតថារៀងរៀងសម្ដីអសុរោះទីឯងក៏ប៉ុន្តែទន្ទឹមនឹងហ្នឹងលោកបានចាប់ផ្ដើមនិយាយថាជាមេដឹកនាំត្រូវតែមានសមត្ថភាពក្នុងការទប់ស្កាត់កុំឲ្យសាបព្រោះនៅការលៀបពណ៌ឬមួយវប្បធម៌លៀបពណ៌ឬមួយការជេរប្រតិកម្មអីជាដើមតើលោកនាយករដ្ឋមន្ត្រីនៅពេលដែលខ្លួនឯងកំពុងតែប្រព្រឹត្តបែបនេះហើយមានប្រសាសន៍បែបហ្នឹងតើគាត់ខ្លួនគាត់នឹងដឹងថាអ្វីដែលគាត់ធ្វើនឹងកំពុងតែសាបព្រោះអំពើអសិលធម៌ឬមួយក៏ពាក្យគ្រោតគ្រាតអីជាដើមនៅក្នុងសង្គមទេកូនចៅរបស់គាត់តាមពិតនឹងចម្លងតាមទាំងអស់គ្នាតើនៅតាមបណ្ដាញសង្គមក្រោមនៅក្រោមលោកហ៊ុនសែននឹងតើគាត់អាចមានជំងឺអីនឹងខ្លួនដឹងដែលមើលខ្លួនឯងមិនឃើញដោយចាស់ថាទោះខ្លួនឯងមើលមិនឃើញទោះទួយគេនឹងមើលឃើញទោះខ្លួនឯងប៉ិនភ្នំនឹងមើលមិនឃើញលោកបណ្ឌិតសុនារោបាទបាទអរគុណណាស់ចំពោះសំណួរដ៏សំខាន់នេះហើយយើងត្រូវតែមើលឬគុលសាវតានៃបុគ្គលគឺយើងទទួលស្គាល់ថាពួកគាត់ពួកមេដឹកនាំបច្ចុប្បន្ននេះចាប់កំណើតក៏ដូចជាឡើងកាន់អំណាចគឺដោយសារអំពើហិង្សាដោយសារការ
យោធានិយមបាទគេហៅថាភាពហឹង្សានៃនៅយោធានិយមហើយនៅក្នុងកម្លាំងយោធាជាពិសេសគឺយោធាសម័យខ្មែរក្រហមទៅទៀតគឺភាសាក៏ក្រត់ក្រេតអញ្ចឹងពួកគាត់មានទម្លាប់នឹងពីយូរយារមកហើយក៏ប៉ុន្តែចូលដល់ដំណាក់កាលនៃសង្គមមានច្បាប់មានទម្លាប់អ្នកខ្លះក៏លះបង់ទម្លាប់អាក្រក់នឹងបានដោយសារការភ័យខ្លាចនឹងច្បាប់ក៏ប៉ុន្តែអ្នកខ្លះមិនលះបង់ហើយក៏មិនចង់លះបង់ដោយសារគាត់អត់មានភ័យខ្លាចនឹងច្បាប់បន្តិចណាសោះបាទពីព្រោះថាច្បាប់គ្រប់ដណ្ដប់ទៅលើគេដតីតែមិនគ្រប់ដណ្ដប់ទៅលើបុគ្គលគាត់គ្រួសារគាត់ឬក្រុមបកពួកដែលមានអំណាចមួយចំនួនរបស់គាត់ទេអញ្ចឹងទៅអ្នកដតីទៀតខ្លាចច្បាប់និយាយខុសធ្វើខុសដេកគុកផាកពិន័យឬក៏ត្រូវនិរទេសខ្លួនដោយខ្លួនឯងឬគុកបែបយ៉ាងក៏ប៉ុន្តែពួកគាត់ធ្វើអ្វីក៏បានអានឹងហើយដែលសង្គមនីតិរដ្ឋយើងដែលភាសារបស់រដ្ឋមន្ត្រីកោតក្រិតឬក៏ចិនមលិនអីឡើងជ្រឹងកឹមសន្តិភាពហ្នឹងឡើងជ្រឹងជាមួយនឹងអ្នកផៃស៊ីផានអីលោកសុកអេសានហ្នឹងបាទគាត់និយាយអំពីនីតិរដ្ឋក៏អប្រមបដៅមេលរបស់គាត់ខ្លះឲ្យគោរពឲ្យចេះបង្ហាញនៃការគោរពច្បាប់ផងបើមិនអញ្ចឹងទេនីតិរដ្ឋដែលក្នុងពិធីចែកសញ្ញាបត្រម្ដងឮថាសម្លេងគ្រោះគ្រាតអញ្ចឹងនិស្សិតដែលរៀនអំពីភាពថ្លៃថ្នូរអំពីសិលធម៌សង្គមបែរជាទទួលក៏ហៅថាចិត្តពលធិតពលនៃសង្គមគឺធិតពលទាំងអស់ហ្នឹងចូលទៅក្នុងខ្លួនអញ្ចឹងម្នាក់ពំនាំទៅដោយហិង្សានៅក្នុងចិត្តហើយហិង្សាក្នុងកាយវិការក្នុងសម្ដីហើយក៏ប៉ុន្តែពេលខ្លះបញ្ចេញមកពេលខ្លះមិនហ៊ានបញ្ចេញមកតែប៉ុណ្្នឹងឯងក៏ប៉ុន្តែម្នាក់ទទួលរងដោយសារគេឃើញមេគេអាចធ្វើអញ្ចឹងបានអញ្ចឹងពួកកូនចៅមួយចំនួនអ្នកណាដែលមានអំណាចលេងខ្លាចច្បាប់ក៏ហ៊ានធ្វើដូចតែគ្នាដែររហូតដល់ហ៊ានដល់ការកាប់សម្លាប់ដើម្បីបំពេញចិត្តមេឬក៏ហ៊ានធ្វើការពុកកលួយសោកស៊ីសំណោកសោកប៉ាន់មេដើម្បីឲ្យមេបានសบายចិត្តបញ្ចើបញ្ចើបញ្ចម្រៀងច្រៀងបត់គេហៅថាពីរោះឲ្យមេពីរោះសណ្ដំគេហៅថាត្រជាហ្នឹងគោបែបយ៉ាងទាំងអស់អញ្ចឹងវិលត្រឡប់មកករណីដែលគាត់ចូលទៅក្នុងការសន្ទនារបៀបនេះវាមិនត្រឹមតែរំលោភច្បាប់ទេរំលោភច្បាប់មិនញញាយហើយមានមេត្រាច្រើនណាស់ដែលច្បាប់មិនមែនច្បាប់នៅសហរដ្ឋអាមេរិកទេថាមានបងលោកបណ្ឌិតកុចលីគាត់លើកអំពីច្បាប់នៅសហរដ្ឋអាមេរិកល្អរបស់អាមេរិកគឺជាប់គុកភ្លាមមកជាប់ប៉ុណ្្នឹងគឺជាប់ហើយគេតាមចាប់ហើយក៏ប៉ុន្តែមានអ្នកខ្លះថានឹងច្បាប់នៅអាមេរិកអត់ទេឥឡូវច្បាប់សកលខ្មែរដែលមេត្រាមួយចំនួនដែលលោកជនច្បាប់លើកឡើងសិទ្ធិតាមមេត្រាដែលមានការចាប់ខ្លួនឬក៏ផាកពិន័យដែរអញ្ចឹងខ្ញុំឃើញថានេះគឺជាបទល្មើសជាក់ស្ដែងជាភ័ស្តុតាងជាក់ស្ដែងដែលគួរអាជ្ញាធរគួរមានការចាត់ការឲ្យបានម៉ឺងម៉ាត់ហើយក្នុងករណីលោកនាយករដ្ឋមន្ត្រីយើងច្បាស់ណាស់គឺគាត់មានអំណាចគ្រប់ដណ្ដប់លើគ្រប់ស្ថាប័នលើទាំងព្រះមហាក្សត្រទៅទៀតក៏អាចថាបានដែរគឺគេមិនអាចចាត់ការគាត់បានទេក៏ប៉ុន្តែយ៉ាងហោចណាស់ករណីនេះពេលនេះសូមឲ្យប្រជាពលរដ្ឋខ្មែរដាក់សម្ពាធគៀបសង្កត់ឲ្យរដ្ឋាភិបាលកម្ពុជាហ្នឹងបញ្ឈប់ជាបន្ទាន់អំពើយ៉ាងកំរោលបញ្ឈប់ជាបន្ទាន់ការរំលោភទៅលើសិទ្ធិឯកជនការលួចស្ដាប់ទូរស័ព្ទការហៅថាបំពានទៅលើគាត់យ៉ាងកំរោលមិនព្រមតែលួចស្ដាប់លួចថតទេគឺយកទៅចាក់ផ្សាយជីវិតឯកជនគេដើម្បីបរិហាគេដើម្បីលាតត្រាងមូលបង្កាច់គេខ្មាស់របស់គេគប់បែបយ៉ាងអានឹងគឺជាការអំពើដែលអសិលធម៌ជាអំពើឆោតទៀបជាអំពើដែលមិនអាចទទួលយកបានក៏ប៉ុន្តែយើងត្រូវតែដឹងដែរនឹងច្បាប់ខណ្ឌច្បាប់នៃរដ្ឋធម្មនុញ្ញក៏ដូចជាច្បាប់ព្រហ្មទណ្ឌនីតិវិធីព្រហ្មទណ្ឌអនុញ្ញាតឲ្យមានការលួចស្ដាប់ដែរមែន